ប្អូនអូ my god. មកណៅ 5 6ហ៎បង ងាប់ អូយកដងឆាយ អូអញចង់តែលមានមកទៅ ណូណូមក មួយទៀត បូលេន នៅលើមួយទៀត7 ចូលមកូនឡើង7 បលេនបលេន បូលេន ចេះណា6នៅណា អូងាប់បាត់អូតាអញ្ចឹងមិនឃើញមិនឃើញអស់ដេវីត 7 ញកកាមេ ដាក់ រ៉ា ទូរស័ព្ទ ទៅមើល នឹងដងទៅយើងថតចូលក្នុងរថនឹងមើលដើម្បីថាវាមានប៉ុន្មានទៀតនៅមានទៀតក្នុងនឹងមាន ងាប់ថាយាឡាញ់អើយមិន6ទេ ទៅក្នុងហ្នឹងលងលងចូលហើយមានបត់ស្ដាំហើយមានទៅអាអាដល់ក្នុងហ្នឹងទៅត្រង់ប្រឆិតបន្តិចហើយមានលងមកស្ដាំទៀតហើយអាលើហ្នឹងមានថ្នាក់មួយទៀត អឺបកាកាយមែន កាយកាយ បលេន ឆ្កែសត្វកាយកដុត រឿយឪវា អាចារ្យកំប៉ុងកំងនៅនឹងឯងធ្វើឆ្កែធ្វើឆ្មាបាន ចាប់ហើយ ដូចពីកតាមអត់ទេអានេះពុកមាន់ អូយទិញកាប់មិន មើលមើលដេវីត នៅជ្រៅពេក មើលមើល វាចេញវាចេញមកខ្លួនឯងអារួច បើចុះទៅចោត អូបាទបងប្អូននេះជាភារកិច្ចយើងអឺ ចា ធ្វើការ លើខាងលើ សង្គ្រោះជីវិតកូនឆ្កែ ដេវីត បាទកន្លែងមានឲ្យកូនមកកកោកវាអត់កូនมันទៅតកូនក្នុងរូម ដេវីតម៉ាន យកបានយកចេញតែប្រហែលទុកមកទៅទៅទៀតងាប់អស់ ដឹងតែនៅក្នុងនឹងនៅសល់ទៀត សល់មួយទៀតឃើញ តែយកចោបមកកាប់មានចោបនៅ ចាប់កាប់ មានអីហើយចាំកន្លាប់ទូរស័ព្ទ វាងកន្លាប់មកចុំ មីអូនមីអូនលើកអាខ្មៅមកមើលណូនលើកកូនអាខ្មៅមកនេះឲ្យវាមួយពូ ទៀត មើលដល់អ្នកអ្នកជិះឡានជិះមកអត់ជិះកង់ជិះម៉ូតូបានអត់បានអត់ឯងថាបានទេមានក្តាមមានកែវិញណាឆ្កែណានេះលើកមើលលើកអាខ្មៅមកមើលលើកលើកនោះមើលនេះ នេះ ម៉ាក់បែមកនេះឈួរណាបានវាដល់20 នៅលើកូន អូណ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 ូមេវាមក អីទេ ចា ដល់កត្រកអស់ យ៉ាខាំ អី ទេ កន្លែង ចានេះមានចា កន្លែងកូននៅកណោវាអត់មកកូនទេវាសង្កត់តកាយហើយបងប្អូនឃើញ6ហើយតែមិញប្រចាំងកាមេរ៉ាតែមើល 5 ហ្នឹងឃើញ5ហ៎ ឃើញ5 ពួកអានោះបើឆ្អែត មួយ ស្ទេ ទៀត6 ហ៎6ទាំង6ទាំងក្នុងរន្ធមែន ចាអានេះកំណាំ ណ៎5នេះទៅវាខូចឃើញ នេះយកវាមកក្រៅបងប្អូនដាក់ចំណីទៅឲ្យវា ទៅវាខូចឃើញតាមហើយណូ អូនេះ ដាក់ទៅទៅ នេះ អានេះមីកូកាណែនេះមីកូកាម៉ែវា នេះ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 មកហើយមកហើយ អូដាក់កោហើយតបើកភ្នែកទេតបើកភ្នែកទេ តំបើភ្នែក ទៅ ទៅ ទៅនេះ អាវាឡើងមក ទៅទៅកូនបានប្រហែលថ្ងៃវាកន្លែងវាឡើងមកកូន ណែវាចេះឡើងហើយណែស្អាតស្អាតណា នេះទៅវាវារកកន្លែងឡើង មើល កា បាយខ្ញុំខឹងហើយខ្ញុំឡើង ណូណូមកហើយមកហើយមកមកវាមកមក អត់ហ៊ានញញឹមហីកូកា ហើយកន្លែងនៅផ្ទះមកកកោកអត់តកូនតកូនដាក់ក្នុងរូង បាយប៉ាប៉ាមើលដេកហ៎អូ បាទ ដល់កា បងប្អូនភារកិច្ចភារកិច្ចជីកកូនឆ្កែធ្លាប់ឃើញតែគេជីកកដោឥឡូវជីកឆ្កែ ទៅទីឆ្កែ ឆ្កែមានដូចជ្រុក អូខេអឺបានមួយហ្នឹងឯង ឃើញនេះនេះប៉ានេះឃើញនេះនេះមកមីកូកា អានេះម៉ែវាមក ឃើញអត់ដល់ក មួយតោតោក្មួយហើយតែក្មួយ តើកូនណាកូនប៉ាសុំប្រងកំប្រើក្បាច់ហ្នឹងប៉ាកំពុងតែស្អប់ផង